Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូមួយនេះវីដេអូនេះដែរខ្ញុំចែករំលែកអំពីរបៀបនៃការដាក់ skin ឬក៏បដូរ skin នៅលើ org សម្រាប់ file ដែលដាក់នោះអ្នកនរគ្នាអាចចូលទៅ download នៅខាងក្រោមវីដេអូក្នុង link description បានសម្រាប់ password គឺ1234 skin ដែលខ្ញុំចែករំលែកអ្នកនរគ្នាអាចប្រើជាមួយនឹង org VIP version ចាស់ក៏អាច support បានដែរបើសិនជាអ្នកនរគ្នាមិនទាន់បាន download org VIP យកមកប្រើទេអ្នកនរគ្នាអាចស្វែងរកនៅខាងក្រោមវីដេអូក្នុង link description ខ្ញុំនឹងដាក់ link ដើម្បីឲ្យអ្នកនរគ្នាងាយក្នុងការស្វែងរក link ដែលខ្ញុំដាក់ទៅមាន2 version ទាំងពីរនេះគឺអាចប្រើប្រាស់បានដូចគ្នាបើសិនជាអ្នកនរគ្នាចូលចិត្តនៅវីដេអូនៃការចែករំលែករបស់ខ្ញុំសូមអ្នកនរគ្នាកុំភ្លេចជួយចុច like និង subscribe ម្នាក់មួយផងតើអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបនៃការ set up ឬក៏បដូរ skin នៅលើ org យើងទាំងអស់គ្នាដំបូងខ្ញុំបើកកម្មវិធីមួយនេះដើម្បីចូលទៅស្វែងរក file ដែលខ្ញុំបាន download ស្វែងរក file ដែលខ្ញុំបាន extract រួចខ្ញុំធ្វើការ select និង copy file ទាំង4នេះដើម្បីយកទៅដាក់ចូលនៅក្នុង folder skin របស់ orgនៅកន្លែងនេះអ្នកនរគ្នាគឺយើងត្រូវដាក់ចូលក្នុង folder skin នៅពេលដែលផាសរួចគឺយើងឃើញ folder 4ដែលយើងបាន copy ផាសចូល4 folder នេះគឺជា skin 4ដាច់ដោយឡែកពីគ្នាយើងអាចប្រើទៅតាមចំណង់ចំណូលចិត្តរបស់យើងហើយនៅកន្លែងនេះយើងអាចផាស skin ផ្សេងទៀតដាក់ចូលបានដូចគ្នាអ្នកនរគ្នាអាចស្វែងរក skin ពីណាផ្សេងមកទៀតអាចដាក់ចូលដើរដំណើរការដូចគ្នាអូខេឥឡូវយើងបានផាសរួចរាល់ហើយអញ្ចឹងយើងបើកកម្មវិធី org ដើម្បីចូលទៅបដូរ skin ទាំងអស់គ្នាខ្ញុំចូលទៅ menu បន្ទាប់មកខ្ញុំចូលទៅកន្លែងមានពាក្យថា skinបាទឃើញហើយអ្នកនរគ្នានេះគឺជា skin ទាំង4ដែលយើងបានដាក់ចូលកន្លែងនេះយើងចង់ប្រើ skin មួយណាយើងចូលទៅ folder មួយហ្នឹងហើយចុច select លើ skin ខ្ញុំនឹងសាកល្បងមើលម្ដងមួយកន្លែងនេះយើងអាចចុច tab ដើម្បីបដូរទម្រង់បែបនេះសម្រាប់ការប្រើប្រាស់តាមពិតទៅវាដូចតែនៅក្នុង org យើងទេគ្រាន់តែបដូររូបរាងតិចតួចអ្នកនរគ្នាអាចមើលអក្សរនៅក្បែរប៊ូតុងបានសម្រាប់ function ផ្សេងដាក់ចង្វាក់អីគឺដូចតែគ្នាទេ
បាទខ្ញុំសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូមួយនេះខ្ញុំសូមជូនពរអ្នកនរគ្នាឲ្យជួបតែសុខភាពល្អនិងសំណាងល្អគ្រប់ក្រុមគ្រួសារនៅពេលនេះដែរខ្ញុំអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ